សូមអនុញ្ញាតគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តជាទីមេត្រីចា៎នៅក្នុងពេលនេះផងដែរនឹងខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាថ្ងៃនេះក្រសួងសុខាភិបាលប្រកាសរកឃើញអ្នកឆ្លងកូវីដ-19រហូតដល់ចំនួន105នាក់ខណៈអ្នកជំងឺចំនួន88នាក់ជាសះស្បើយ ចំណែកព្រឹកថ្ងៃទី16ខែមីនាឆ្នាំ2021នេះក្រសួងសុខាភិបាលបានចេញសេចក្តីប្រកាសថាបានរកឃើញអ្នកឆ្លងកូវីដ-19ថ្មីចំនួន105នាក់ក្នុងនោះសុទ្ធសឹងជាករណីឆ្លងសហគមន៍នៃព្រឹត្តិការណ៍20កុម្ភៈខណៈមានអ្នកជាសះស្បើយចំនួន88នាក់និងអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យ ក្នុងចំណោមចំណែកជំងឺទាំង105នាក់នោះរួមមានជនជាតិខ្មែរ3នាក់ជនជាតិចិនជនជាតិវៀតណាម11នាក់ជនជាតិថៃ8នាក់និងជនជាតិម៉ាឡេស៊ី1នាក់ចា៎មានអ្នករាជធានីភ្នំពេញ26នាក់ខេត្តកណ្ដាលចា៎64នាក់ខេត្តព្រះសីហនុ8នាក់ ខេត្តកោះកុង3នាក់និងខេត្តព្រៃវែងម្នាក់ចំណែកអ្នកជាសះស្បើយទាំង88នាក់នោះរួមមានជនជាតិចិនចា៦នាក់ជនជាតិខ្មែរ9នាក់ជនជាតិវៀតណាម13នាក់ជនជាតិសិង្ហបុរី1នាក់ចានិងជនជាតិកូរ៉េ1នាក់កត្រឹមព្រឹកចាម៉ោង7:00នាទីថ្ងៃទី16ខែមីនាឆ្នាំ2021 កម្ពុជាបានរកឃើញអ្នកឆ្លងកូវីដ-19សរុបចំនួនចា1430នាក់នៅក្នុងនោះអ្នកជាសះស្បើយចំនួន813នាក់អ្នកកំពុងសម្រាប់ព្យាបាលចំនួន609នាក់ស្លាប់ដោយសារកូវីដចា19នាក់និង2នាក់ទៀតស្លាប់ដោយសារការចា ឬថ្នាំញៀនចាធ្ងន់ធ្ងរនិងស្ទះសរសៃឈាមបេះដូងពេលកំពុងទទួលការព្យាបាលកូវីដ-19ចាពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីសម្រាប់អត្ថបទព័ត៌មានដែលខ្ញុំបានជម្រាបជូននៅពេលនេះផងដែរក៏សូមបញ្ចប់ទៅត្រឹមប៉ុណ្ណឹងចាសូមអរគុណអ្នករាល់ការតាមដានស្ដាប់និងទស្សនារបស់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ សូមប្រិយមិត្តជួយចុច Subscribe នៅរូបកណ្ដឹងដើម្បីទទួលបាននៃអត្ថបទព័ត៌មានថ្មីៗនិងចំណេះដឹងថ្មីៗជារៀងរាល់ថ្ងៃផងដែរចាសូមអរគុណសូមគោរពលា